ពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំមកចែករំលែកអំពីរបៀបនៅក្នុងការ download ឯកសារពី Google Sheet ដែលនៅក្នុង Google Drive ហ្នឹងយកទៅ download ទុកនៅក្នុង Microsoft Word ឬក៏ជា PDF អូខេដើម្បីធ្វើបែបនោះបានថាតើយើងត្រូវធ្វើដូចម្តេចខ្លះអូខេទីមួយមុនបងប្អូនបានឯកសារនេះគឺបងប្អូនចូលមកកាន់ Google Drive ទៅអញ្ចឹងយើងចូល Google Drive ហើយគឺយើង search យើងយក My Drive មកយើងមកដល់មកយើងមើលស្ដាំហើយឃើញមានGoogle Sheet Google Doc អញ្ចឹងយើងចូលទៅក្នុង Google Sheet យើងយក Google Sheet យើង click លើ Google Sheet មកហើយយើងវាយឯកសារទៅវាបានអញ្ចឹងអូខេបន្តមកទៀតដើម្បីបានឯកសារហ្នឹងយកទៅ download យកទៅធ្វើតនៅក្នុង Microsoft Excel តែយើងត្រូវធ្វើដូចម្តេចអូខេជាដំបូងគឺយើងចូលមកកាន់ file យកពាក្យថា file នេះ click លើវាមួយមកបន្តមកគឺយើងយកពាក្យថា download អូខេ download យើងចង់យកទៅណាអូខេដូចខ្ញុំចង់យកវាទៅដាក់នៅក្នុង Microsoft Excel អញ្ចឹងយើង click លើ Microsoft Excel មកតែបើសិនជាបងប្អូនចង់យកទៅ download ទុកនៅក្នុង Open Document click Open Document PDF click PDF Web Page click Web Page ចឹងណាអញ្ចឹងបើថាខ្ញុំclick យកដាក់ទៅក្នុង Microsoft Excel អញ្ចឹងខ្ញុំ click ទៅលើ Microsoft Excel អូខេនេះវាបាន generate ទៅហើយអញ្ចឹងយើងមកបើកមើលឯកសារមើលថាតើវាដូចគ្នាអត់អញ្ចឹង click មកអូខេនេះគឺវាបានមកហើយគឺដូចគ្នាអញ្ចឹងអត់មានខុសគ្នាទេហើយយើងគ្រាន់តែសេរីវាតិចតួចតែប៉ុណ្ណឹងមកគឺរួចរាល់ហើយអូខេនេះគឺជារបៀបនៅក្នុងការ download ឯកសារនៅក្នុង Google Sheet ឬក៏ Google Doc យកមកធ្វើតនៅក្នុង Microsoft Excel ឬក៏នៅក្នុងដកទុកនៅក្នុង PDF ចឹងទៅចំណែកឯចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញនោះគឺតកតងទៅនឹងរបៀបនៅក្នុងការ share ឲ្យអ្នកដទៃអាចចូលមក edit បានអញ្ចឹងយើងចូលមកកន្លែងរូបកន្លែងពាក្យថា share នេះដែលដំបូងគឺវាមានរូបចាក់សោតែដោយសារមិញខ្ញុំបាន unlock អញ្ចឹងយើងចូលមកនឹងមកហើយដើម្បី share ឲ្យអ្នកដទៃឃើញបានដូចដំបូងក៏វាចែក restrict ចែកមានន័យថាអ្នកណាក៏អាចអត់ឃើញដែរមានតែយើងម្នាក់ឯងអញ្ចឹងបើសិនជាចង់ឲ្យគេឃើញឬក៏ចង់ឲ្យគេចូលមក edit ជាមួយយើងបានគឺយើងត្រូវ click លើ restrict មកហើយយកពាក្យថា anyone with the link បន្តមកទៀតកន្លែងនេះមានជម្រើស3មាន viewer commenter ហើយនិង editor អញ្ចឹង viewer នេះមានន័យថាគាត់ចូលមើលប៉ុន្តែអត់អាចកែអត់អាចធ្វើឯកសារនឹងបានទេហើយ commenter នេះគឺគាត់ទៅចូលមកធ្វើ comment editor នេះគឺយើងអាចចូលមក edit អាចចូលមកកែអាចចូលមកធ្វើឯកសារនឹងបានអញ្ចឹងបើសិនជាយើងចង់គាត់ជួយធ្វើការងារហ្នឹងយើងដាក់ editor តោះមកយើងយកពាក្យថា copy link ហើយយើងផ្ញើ link ហ្នឹងទៅឲ្យគាត់ទៅគឺគាត់អាចចូលមក edit អាចចូលមកមើលបានបន្តមកយើងយកពាក្យដាក់មកគឺចប់ហើយហើយអ្វីសំខាន់មួយទៀតប្រយ័ត្នភ្លេចដាក់ឈ្មោះsheet របស់យើងអញ្ចឹងយើងដាក់ឈ្មោះកន្លែងនេះមកយើងចូលដាក់ឈ្មោះអីដាក់ទៅអូខេអញ្ចឹងចំពោះរបៀបនៅក្នុងការ convert ទៅក្នុងការ download ឯកសារពី Google Sheet យកទៅទុកនៅក្នុង Microsoft Excel គឺមានតែប៉ុណ្្នឹងទេបងប្អូនចា៎អរគុណច្រើនសម្រាប់ការចូលទស្សនា